ាប់បាត់ទៀតហើយជាប់ទៀតហើយហើយណាឡានវេអងចូលជាប់ចូលជាប់មកសាសើតោទៀតបាញ់ហើយណាមកយកនេះទៀតហើយបើនៅនេះមួយនេះទៀតជាប់ដែរលឹបឥឡូវក៏ដាក់ខ្សែកាបអូឡាននេះមួយទៀតអូប្រយហូឡានកន់នេះជាប់ទៀតហើយនេះចូលជាប់ចូលជាប់ទៅហួយអត់ចាំមកជួយអូណា
ើលាក់ស្រាងចុះវិញយើងអៀងអូនោះខ្លាំងដល់ក្រោយហ៎